นำទៅរកបានមួយគ្រប់មួយគ្រប់ខំទាំងថ្ងៃយប់ទុកតែប្រចាំថ្ងៃឆ្នាំនឹងចាប់បានផែនការក្នុងដៃសម្ដេចលោកកាយឆ្នៃជំរុញការដាំដុះលោកនាងស្ដាប់ជាទីមេត្រីស្របពេលដែលបន្លែខ្មែរបច្ចុប្បន្នកំពុងមានទីផ្សារល្អធ្វើឲ្យប្រជាកសិករបានចាប់ផ្ដើមផ្លាស់ប្ដូរទម្លាប់ក្នុងការដាំដំណាំទៅតាមស្ថានភាពជាក់ស្ដែងនិងស្ថានភាពភូមិសាស្ត្រដើម្បីសម្របខ្លួនទៅនឹងការប្រែប្រួលអាកាសធាតុផងនិងអាចឲ្យពួកគាត់ទទួលបានផលគ្រប់រដូវកាលរដូវប្រាំងជារដូវហួតហែងដែលនៅតំបន់ខ្លះមិនអាចដាំដំណាំកសិកម្មបានប្រសិនបើគ្មានប្រព័ន្ធទឹកគ្រប់គ្រាន់ប៉ុន្តែនៅតំបន់មួយចំនួនទៀតកសិករបានចាប់យកកសិកម្មចម្រុះរួមមានការចិញ្ចឹមសត្វនិងដាំដុះដំណាំដែលពួកគាត់អះអាងថាទទួលបានចំណូលគ្រប់រដូវនិងធន់ទៅនឹងអាកាសធាតុតទៅនេះសំលោកនៃនាងស្ដាប់បទយកករបស់វិទ្យុជាតិកម្ពុជាស្ដីពីការធ្វើកសិកម្មចម្រុះទទួលបានផលគ្រប់រដូវកាលដូចតទៅហើយដាំមួយឆ្នាំដាំដុះ3ដងលោកនាងស្ដាប់ជាទីមេត្រីមន្ត្រីជំនាញកសិកម្មតែងតែលើកឡើងថាការធ្វើកសិកម្មតែមួយមុខលើផ្ទៃដីទាំងអស់មិនមែនជាវិធីសាស្ត្រល្អនោះឡើយហើយអាចប្រឈមនឹងការខូចខាតនៅពេលមានបម្រែបម្រួលអាកាសធាតុជាពិសេសប្រឈមនឹងតម្លៃទីផ្សារដែលឡើងចុះមិនទៀងទាត់លោកឌូកមអាយុ60ឆ្នាំជាកសិកររស់នៅក្នុងភូមិជើងទឹកឃុំរោងដំរីស្រុកបាភ្នំខេត្តព្រៃវែងបានឯដឹងថាគ្រួសាររបស់លោកបានចាប់យករបរកសិកម្មចម្រុះមានដូចជាការធ្វើស្រូវនិងដាំដំណាំបន្លែចម្រុះព្រមទាំងចិញ្ចឹមត្រីផងដែរដើម្បីសម្របទៅតាមរដូវកាលកសិករនោះក៏បានលើកឡើងទៀតថាផ្ទៃដីសម្រាប់ធ្វើស្រែមានចំនួនជាង1ហិកតាចំណែកផ្ទៃដីសម្រាប់ដាំដុះដំណាំកសិកម្មមានចំនួន30អានិងមានស្រះទឹកចិញ្ចឹមត្រីចំនួន2ដំណាំដែលគាត់ដាំមានដូចជាក្រូចឆ្មាត្រឡាចប៉េងប៉ោះត្រសក់ចេកត្របែកដូងក្រូចសាច់រំដេងរមៀតស្លឹកគ្រៃមរុំស្លឹកម្រះព្រៅនិងបន្លែជាច្រើនមុខទៀតបាទដើប្រាំងកាលណាយើងដាំបានវាដូចថាវាគេមិនសូវដាំបានក៏បានថ្លៃដែរដល់ខែពិសាកាលណាទឹកច្រើនមែនតើយើងដាំបានក៏ថ្លៃដែរអញ្ចឹងសិតឱកាសទាំងអស់យើងដាំយើងមើលទីផ្សារដែរទីផ្សារណាដែលគេយើងសបោហោហីហើយយើងមិនអាចផលិតបានអញ្ចឹងយើងត្រូវសិក្សាទីផ្សារនឹងឲ្យបានម៉ត់ចត់ដែរកាលណាទីផ្សារចិត្តយើងនឹងគេត្រូវសបោហើយយើងអាចផលិតអានឹងលក់ពីលើនឹងទៀតបានតែយើងបាក់ចាំបានថ្លៃកសិកររូបនេះបានបន្ថែមទៀតថាដើម្បីអាចដាំវិលជុំបានលុះត្រាតែយើងមានប្រភពទឹកគ្រប់គ្រាន់ជាមុនសិនព្រោះថារដូវប្រាំងជារដូវរាំងហើយត្រូវដាំដំណាំណាដែលត្រូវការទឹកតិចយើងអ្នកដាំអញ្ចឹងយើងត្រៀមលក្ខណៈទឹកបានន័យថាយើងធ្វើដងទឹកនោះមួយទៅស្គួរទៅហើយមួយទៀតហ្នឹងយើងធ្វើបន្លាយបន្លាយហ្នឹងយើងធ្វើទឹកត្រែយើងនៅថាទំហំដីប៉ុណ្ណាយើងជីកស្រះមួយហ្នឹងចំណុកទឹកហ្នឹងឲ្យប្រើគ្រាន់មុនរដូវប្រាំង3ទៅ4ខែហ្នឹងយើងបានទឹកយើងបានត្រៃផងក្នុងស្រះហ្នឹងពីមុនមកខ្ញុំខ្វះតែដល់ពេលឥឡូវខ្ញុំដឹងថាខ្វះប្រមាណខ្ញុំត្រូវតម្រូវការទឹកប្រមាណអញ្ចឹងខ្ញុំដោះស្រាយទឹកនឹងមុនបើតែខ្ញុំនឹងមានដំណាំវិលហ្នឹងដែលថាខ្ញុំដោះស្រាយទឹកបានមុនណាការធ្វើកសិកម្មចម្រុះអាចទទួលបានចំណូលជារៀងរាល់ខែដោយមិនបារម្ភពីការប្រែប្រួលអាកាសធាតុដូចជាគ្រោះរាំងស្ងួតនិងទឹកជំនន់ឡើយព្រោះដំណាំខ្លះធន់នឹងកម្ដៅហើយដំណាំខ្លះទៀតធន់នឹងទឹកច្រើនលោកនូកមបានបន្ថែមទៀតថារដូវប្រាំងគ្រួសារលោកលក់កសិផលបានថវិកាជាប្រចាំថ្ងៃចន្លោះពី 20,000 រៀលទៅ 30,000 រៀលដោយឡែកនៅរដូវវស្សាវិញចំណូលទទួលបានច្រើនជាងរដូវប្រាំងខែវស្សាយើងតាមតំណាំដែលយើងស្បងទឹកមិនថាវាធន់នឹងអាកាសប្រែប្រួលកាសទឹកនេះវាថាទឹកវាច្រើនយើងតាមតំណាំវ័រនេះដូចយើងអនុងសាឡាចយើងតាមបានអាហ្នឹងបន្លែលក់មានចំដៃគួរក៏យើងតាមបានតែប៉ុន្តែលក្ខណៈវាដាំក៏ដីមិនគួរបន្តិចកុំឲ្យជោគជាំដីពេកកាលណាជោគជាំដីពេកគឺយើងតាមអាកាសដែរយើងតាមនៅខែវស្សាអញ្ចឹងខែវស្សាហ្នឹងបើយើងដីផុតពីទឹកយើងតាមអីក៏បានដែរតែខ្វាយទៅលើបច្ចេកទេសយើងមានបច្ចេកទេសដល់ពេលខែប្រាំងវិញបើនៅតែត្រេតយើងដីទៀតគឺយើងដាំបានដែរបាទយើងដាំបានទីមួយយើងថែមដីតែដីយើងដាំម្សាហើយអញ្ចឹងកាលណាយើងកាត់ពីខែផ្សានឹងចេញម្សាហើយយើងថែមដីលើថ្មីទៀតព្រោះខែប្រាំងវាងាយរកដីងាយរកដីអញ្ចឹងយើងដាក់ឲ្យយើងភ្ជួររាស់វាដាក់ជីដាក់អីត្រឹមត្រូវហើយបានយើងលើករងលើអីយើងដាំអញ្ចឹងខែប្រាំងគឺមានឱកាសច្រើនច្រើនជាងខែផ្សាទៅទៀតបច្ចេកទេសជំនាញយើងឥតមានមកក្រសួងនៅតែក្នុងចាំមិនដកបន្ទ
ាមធម្មតានៅរដូវវស្សាបន្លែបង្ការសម្បូរចូលជន់ជាងរដូវប្រាំងដោយសារតែមានទឹកគ្រប់គ្រាន់ដែលជំរុញឲ្យប្រជាពលរដ្ឋអាចដាំដំណាំជាលក្ខណៈខ្នាតតូចសម្រាប់ផ្គត់ផ្គង់គ្រួសារលោករស់ម៉ៅជាកសិករគំរូម្នាក់ដែលបានចាប់មុខរបរកសិកម្មចម្រុះអាចប្រមូលផលពេញមួយឆ្នាំគ្រាន់តែរដូវប្រាំងទទួលបានផលតិចជាងរដូវវស្សាហើយដំណាំខ្លះក៏មិនអាចដាំបានផលផងដែរអាស្រ័យត្រូវការទឹកច្រើនដោយសារតែខែប្រាំងនេះវាបបាក់ដាំហ្នឹងហើយអ្នកអត់បច្ចេកទេសអត់អីគឺដាំអត់បានហូបទេដោយសារសម្រែសម្រួលអាកាសធាតុអញ្ចឹងវាក្តៅពេកអីវាហើយទឹកហ្នឹងក៏ស្រោចវាមិនគ្រប់គ្រាន់អញ្ចឹងដែរហើយដល់ពេលខែវស្សាយើងមានទឹកគ្រប់គ្រាន់ហើយបោះចោលកន្លែងណាក៏វារស់ដែរវាដុះដែរអញ្ចឹងវាបន្លែតាមផ្ទះតាមអីគឺមានគ្រប់គ្នាអញ្ចឹងទៅណាអញ្ចឹងវាពិបាកលក់ជាងខែប្រាំងកសិកររស់ម៉ៅបានបន្តទៀតថាការដាំដុះបន្លែវិលជុំទៅតាមស្ថានភាពជាក់ស្ដែងមិនថារដូវប្រាំងឬវស្សានោះទេគ្រួសាររបស់គាត់អាចរកចំណូលបានជាប្រចាំពីមុខរបរមួយនេះលោកថាដាំដំណាំច្រើនមុខលើផ្ទៃដីតែមួយមានទាំងបន្លែហូបស្លឹកហូបផ្លែនិងមើមក្នុងនោះមានសាឡាត់ប៉ៃតឿខាត់ណាម្ទេសត្រប់ជាដើមជាងនេះទៅទៀតលោករស់ម៉ៅក៏បានចិញ្ចឹមមាន់និងត្រីផងដែរចំណែកការលក់ដូរវិញក៏មិនចោតជាបញ្ហាដែរដោយសារតែបន្លែទាំងអស់នោះជាបន្លែសរីរាង្គហើយលក់នៅក្នុងសហគមន៍មានភាពងាយស្រួលលក់ជាងទីផ្សារខាងក្រៅអូបងនិយាយគ្រប់គ្រាន់អត់គ្រប់គ្រាន់ទេឥឡូវហ្នឹងតាំងពីហ្នឹងមកខ្ញុំដាំដូចអត់គ្រប់គ្រាន់ឲ្យគេផងដោយអាការបេះនោះវាច្រើនជាងដាំដាំអត់ចង់តាន់ទេហើយណាមួយខ្ញុំលក់នៅនេះស្រួលជាងយកទៅទីផ្សារនោះទៀតហើយនៅទីផ្សារនោះយើងមកអាការវិចខ្ចប់អីតាមទៅស្រួលបួលហើយដាក់ឡានដាក់អីទៅទៀតដល់ពេលនៅនេះហ៊ានស្រួលមិនបាច់អីឯងបេះលក់បេះលក់មកកន្លងមកក៏ដូចជាបច្ចុប្បន្នមន្ត្រីជំនាញកសិកម្មតែងតែជំរុញឲ្យកសិករចេះជ្រើសរើសពូជដំណាំណាដែលសមស្របទៅនឹងការប្រែប្រួលអាកាសធាតុដើម្បីទទួលបានទិន្នផលល្អលោកស្រុនសុខុមអគ្គនាយករងនៃអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្លាប់បានមានប្រសាសន៍ថាដើម្បីទប់ទល់ទៅនឹងអាកាសធាតុមិនទៀងទាត់នេះប្រជាកសិករត្រូវមានវិធានការច្បាស់លាស់ក្នុងការធ្វើដំណាំទៅតាមស្ថានភាពជាក់ស្ដែងលោកថាការងារកសិកម្មមានការលំបាកច្រើនជាពិសេសបច្ចុប្បន្នអាកាសធាតុមានការប្រែប្រួលបានធ្វើឲ្យប្រជាកសិករជួបការលំបាកក្នុងការថែទាំដំណាំនិងមួយផ្នែកទៀតទីផ្សារក៏មានការឡើងចុះទៅតាមរដូវកាលផងដែរគឺទីមួយអ្វីដែលសំខាន់នោះគឺយើងត្រូវតែបញ្ចូលពូជមួយដែលវាធន់ទៅនឹងការប្រែប្រួលអាកាសធាតុនេះក្រៅពីពូជយើងមានកត្តាបច្ចេកទេសឧទាហរណ៍ការដាំដុះនៅតំបន់រាំងស្ងួតទី1អាចតំបន់នោះវាគ្មានប្រភពទឹកដែលពីដើមមកប៉ុន្តែប្រជាកសិករយើងត្រូវស្វែងរកជីកស្រះជាសហគមន៍ក្តីជាឯកជនក្តីឲ្យមានទឹកយើងពេលខែវស្សាយើងត្រងទឹកទុកទៅទី2យើងប្រើវិធីសាស្ត្រដាំដុះដែលវាអាចស្រូបយកសំណើមឧទាហរណ៍ថាការប្រើប្រាស់ជីធម្មជាតិឲ្យបានច្រើនប្រើប្រាស់ជីធម្មជាតិរបស់យើងមានជីកំប៉ុស្តជីអីនេះគឺថាវាអាចរស់ដល់2សប្តាហ៍នោះអញ្ចឹងទេជាសំណពរថាយើងគួរតែបដូរបច្ចេកទេសដាំដុះខ្លះជៀសវាងដែលថាតែប្រើជីគីមីយកភាពងាយស្រួលងាយដឹកងាយជូននោះវាធ្វើឲ្យប៉ះពាល់បរិស្ថានហើយវាពេលកត្តាអាកាសធាតុប្រែប្រួលនេះយើងពិបាកស្ដារណាស់ដំណាំទាំងនោះយើងដាំចិញ្ចឹមឧស្សាហកម្មលោកនាងស្ដាប់ជាទីមេត្រីកសិករមួយចំនួនតែងតែសម្រុកដាំដំណាំប្រភេទណាមួយលើផ្ទៃដីដែលខ្លួនមាននៅពេលដែលដំណាំប្រភេទនោះកំពុងមានទីផ្សារខ្ពស់ឬការដាំដុះនោះស្របតាមស្ថានភាពដីនៃតំបន់នីមួយៗអ្នកជំនាញប្រមាណថាការធ្វើកសិកម្មតែមួយមុខលើផ្ទៃដីទាំងអស់មិនមែនជាវិធីសាស្ត្រល្អនោះឡើយហើយអាចប្រឈមនឹងការខូចខាតនៅពេលមានបម្រែបម្រួលអាកាសធាតុការយាយីពីសត្វល្អិតយ៉ាងរ៉ៃពិសេសប្រឈមនឹងតម្លៃទីផ្សារដែលឡើងចុះមិនទៀងទាត់បច្ចុប្បន្នយើងសង្កេតឃើញថាប្រជាពលរដ្ឋលោកបានងាកមកគាំទ្របន្លែក្នុងស្រុកច្រើនជាងបន្លែនាំមកពីខាងក្រៅដោយពួកគាត់យល់ថាបន្លែក្នុងស្រុកមានសុវត្ថិភាពជាងហើយជួយធ្វើឲ្យប្រជាកសិករមានប្រាក់ចំណូលប្រចាំថ្ងៃផងដែរពីការដាំបន្លែបង្ការ
មន្ត្រីជំនាញកសិកម្មបានបញ្ជាក់ថាប្រជាកសិករនៅគ្រប់មូលដ្ឋានត្រូវយល់ដឹងពីការជ្រើសរើសពូជដំណាំណាដែលធន់នឹងការប្រែប្រួលអាកាសធាតុនិងបច្ចេកទេសដាំដុះបច្ចេកទេសប្រើប្រាស់ជីធម្មជាតិដើម្បីជួយផ្ដល់សំណើមបានយូរនិងបន្សាំខ្លួនទៅនឹងបរិយាកាសប្រែប្រួលបច្ចេកទេសក្នុងការដាំដុះនេះមានសារៈសំខាន់ណាស់ដើម្បីឲ្យកសិករទទួលបានផលតាមតម្រូវការដើម្បីបន្សាំការប្រែប្រួលអាកាសធាតុដែលក្តៅហួតហែងគឺយើងអាចធ្វើដំណាំដែលមានអាយុកាលខ្លីដែលមិនត្រូវការទឹកច្រើននោះទេឬមួយក៏ចិញ្ចឹមមាន់ទាបន្ថែមទៀតដូច្នេះប្រជាកសិករយើងគួរតែមានការផ្លាស់ប្ដូរគំនិតបែបបុរាណគឺធ្វើត្រូវតែមួយមុខនោះងាកមកប្រកបរបរដាំដំណាំណាដែលមានទីផ្សារល្អហើយទទួលបានផលច្រើននិងមានទីផ្សារជាប្រចាំដែលជាកត្តាជំរុញឲ្យជីវភាពរបស់បងប្អូនកាន់តែប្រសើរឡើងថែមទៀតនាងខ្ញុំសនសវណ្ណវិទ្យុជាតិកម្ពុជាតែបងប្អូន